អរគុណព្រះអង្គហើយជាដំបូងសូមគោរពនិងជម្រាបសួរដល់អមចាស់ទុំនិងយុវជនយុវនារីទាំងអស់គ្នានៅក្នុងសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាសុខសប្បាយនៅថ្ងៃនេះមែនអត់សុខអត់សុខមែនទេហេតុអីបានសុខមានអមសុខណាស់ណាស់អញ្ចឹងយើងឈប់ច្រៀងបទទីណាមានព្រះយេស៊ូវគង់នៅហើយអញ្ចឹងយើងច្រៀងបទថាទីណាមានអមសុខគុណព្រះអង្គឥឡូវមុនយើងនឹងរៀនព្រះទូព្រះសូមសម្រួមចិត្តអធិដ្ឋានជាមួយខ្ញុំព្រះបិតាជាម្ចាស់នៃយើងខ្ញុំទាំងអស់គ្នាអរព្រគុណព្រះអង្គសម្រាប់ព្រឹកនេះអរគុណសម្រាប់ថ្ងៃអាទិត្យដ៏បរិសុទ្ធម្ដងទៀតដែលយើងអាចមានឱកាសជួបជុំគ្នាទាំងយុវជនដ៏ច្រើនសន្ធឹកនិងអមចាស់ទុំមួយចំនួនធំដែលបានចូលរួមក្នុងការក្រាបថ្វាយបង្គំព្រះអង្គជាមួយគ្នាព្រះជាម្ចាស់អើយសូមព្រះវិញ្ញាណព្រះអង្គបានគង់នៅជាមួយនឹងកូននៅពេលវេលានេះក្នុងការដែលយើងខ្ញុំសិក្សាពីព្រះបន្ទូលព្រះអង្គសូមប្រទានប្រាជ្ញាក្នុងការយល់ដឹងពីព្រះបន្ទូលព្រះអង្គហើយលើកទឹកចិត្តយើងខ្ញុំទាំងអស់គ្នាឲ្យរស់នៅស្របតាមបំណងប្រាថ្នាព្រះអង្គនៅផងដែរហើយយើងខ្ញុំសូមពឹងអាងការរៀនសិក្សាព្រះបន្ទូលព្រះអង្គនៅវេលានេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទបងប្អូនដែលមានព្រះគម្ពីរសូមបើកនៅក្នុងព្រះគម្ពីរម៉ាថាយជំពូកទី5បើសិនជាអត់មានទេក៏បានតែចាំស្ដាប់ម៉ាថាយជំពូកទី5ខទី13ដល់ខទី16អ្នករាល់គ្នាជាអំបិលនៃផែនដីបើអំបិលបាត់ជាតិប្រៃហើយនោះតើនឹងយកអ្វីដើម្បីធ្វើឲ្យប្រៃឡើងវិញបានជារបស់គ្មានប្រយោជន៍ទៀតសោះមានតែបោះបង់ចោលទៅក្រៅឲ្យមនុស្សដើរជាន់ប៉ុណ្ណោះឯអ្នករាល់គ្នាជាពន្លឺនៃលោកីឯទីក្រុងណាដែលនៅលើភ្នំនោះមិនលាក់កំបាំងទេខទី15ក៏គ្មានអ្នកណាអុចចង្គៀងយកទៅដាក់ក្រោមថាំងដែរគេតែងដាក់លើជើងចង្គៀងវិញនោះទៅភ្លឺដល់អ្នកដែលនៅក្នុងផ្ទះទាំងអស់ដូច្នេះចូលឲ្យពន្លឺរបស់អ្នករាល់គ្នាភ្លឺនៅមុខមនុស្សលោកយ៉ាងនោះដែរដើម្បីឲ្យគេឃើញការល្អដែលអ្នករាល់គ្នាប្រព្រឹត្តរួចសរសើរដំកើងដល់ព្រះវរបិតានៃអ្នករាល់គ្នាដែលគង់នៅឋានសួគ៌អាមែនយើងនឹងរៀនជាមួយគ្នាអំពីពន្លឺនិងអំបិលពីណាគេអំបិលនិងពន្លឺបងប្អូនប្រមាណអ្នកនៅកន្លែងនេះស្គាល់អំបិលស្គាល់អំបិលអត់អំបិលមិនទេអំបិលអំបិលយ៉ាងម៉េចអំបិលអំបិលមានន័យណាខ្លះអំបិលមានន័យណាន័យណាមាននៅកឡប្រកបអីប្រកបអត់អំបិលមាននៅកឡមែនអត់ប្រកបអត់នៅក្នុងខ្លួនមានអំបិលបើអត់មានអំបិលខ្ញុំអត់ចិត្តទេព្រោះវាស្អុយពូវាហើមអញ្ចឹងអំបិលយើងនឹងសិក្សាជាមួយគ្នាអំពីអំបិលនៅផ្នែកនឹងពន្លឺមុនពេលព្រះជាម្ចាស់ទ្រង់ចាប់ផ្ដើមអ្វីទៅដល់នៅកន្លែងនេះគឺជាព្រះបន្ទូលដែលព្រះអង្គបានអធិប្បាយបង្រៀនដល់សាវករបស់ព្រះអង្គនៅពេលព្រះអង្គធ្វើពន្ធនកិច្ចនៅលើផែនដីនៅលើភ្នំព្រះអង្គបាននាំពួកសាវករបស់ផងព្រះអង្គទាំងប៉ុន្មាននាំទៅកន្លែងមួយហើយព្រះអង្គបានបង្រៀននៅទីនេះព្រះអង្គបានបង្រៀនហើយប្រដៅដល់ពួកសាវកផ្ដាំផ្ញើពីព្រោះព្រះជាម្ចាស់ទ្រង់ជ្រាបថានៅថ្ងៃណាមួយព្រះអង្គទ្រង់នឹងមិននៅជាមួយពួកគេរហូតទេព្រះយេស៊ូវគ្រីស្ទព្រះអង្គយាងមកផែនដីប៉ុន្តែព្រះអង្គនឹងចាកចេញពីពួកគេនៅពេលវេលាណាមួយដែលនឹងមកដល់នៅពេលកំណត់របស់ព្រះអង្គអញ្ចឹងនៅកន្លែងនេះព្រះអង្គមានបន្ទូលទៅកាន់ពួកសិស្សថាពួកអ្នកទាំង10ព្រះសិស្សរបស់ព្រះយេស៊ូវមាន12នាក់ព្រះអង្គបានទូថាពួកអ្នកទាំងអស់គ្នាគឺជាអំបិលបើយើងសិក្សាអំពីអំបិលយើងសិក្សាជាមួយគ្នាអំបិលមានតួនាទីធ្វើអីខ្លះមានពីណាគេដឹងថាអំបិលមានតួនាទីសម្រាប់ធ្វើអីបើយើងនិយាយអំពីម្ហូបអំបិលមានតួនាទីបន្ថែមឲ្យម្ហូបនោះមានរសជាតិប្រសើរឡើងបើសិនជាសម្លមួយឆ្នាំងនឹងខ្វះអំបិលខ្វះទឹកត្រីមានន័យថាខ្វះជាតិប្រៃសម្លនោះវាអត់មានរសជាតិទេហើយរសវាអត់មានរសជាតិស្មើនឹងពាក្យថាអត់អត់ឆ្ងាញ់ទេនៅពេលដែលយើងធ្វើបង្អែមនៅពេលយើងបង់តែស្ករបង់តែដូងបង់តែអីធម្មតា
ផ្អែមនោះមានរសជាតិផ្អែមប៉ុន្តែអត់ផ្អែមធ្ងន់ឆ្ងាញ់ទេមែនមែនអ៊ំចាស់ទុំអ៊ំចាស់ចាស់គាត់ដឹងនៅពេលដែលគេធ្វើផ្អែមឧទាហរណ៍ថាបបរសដែកមួយឆ្នាំនៅពេលគេដាក់ស្ករដាក់ខ្ទិះដូងដាក់សដែកដាក់អីហើយនៅពេលភ្លក់ទៅរវាងបបរសដែកដែលមានជាតិអំបិលបន្តិចហើយនឹងបបរសដែកដែលគេអត់មានបង់ជាតិអំបិលហ្នឹងគឺមានរសជាតិផ្សេងពីគ្នារសជាតិដែលឆ្ងាញ់គឺរសជាតិបបរសដែកដែលមានរសជាតិអំបិលតែអំបិលមិនមែនដាក់ម្ដងមកក្តាប់ទេដាក់តែបន្តិចទេចឹងអំបិលមានតួនាទីសំខាន់មែនទែនអំបិលក៏មានតួនាទីអាចយកទៅលាងរបួសយកទៅអីដែរអំបិលមានតួនាទីធ្វើឲ្យមនុស្សអត់អត់ហើមនៅសម័យពុទ្ធពតអំបិលថ្លៃអត់អំបិលដូរអីគេខ្ញុំអត់ដឹងទេបន្តែខ្ញុំឮអំបិលដូរអីកុំថាមាសល្អប៉ុណ្ណឹងនៅសប្ដថ្ងៃហ្នឹងវាថ្លៃវាមានតម្លៃវាល្អអស្ចារ្យមនុស្សគ្រប់គ្នាចង់បានប៉ុន្តែអំបិលគឺល្អជាងមាសដែលមនុស្សចង់បានទៀតពីព្រោះមាសมันអាចជួយអីវាគ្រាន់តែជួយលម្អតែផ្នែកខាងក្រៅទេប៉ុន្តែអំបិលវិញយ៉ាងម៉េចជួយឲ្យមនុស្សមានជីវិតដែលមានសុខភាពល្អបានបើអត់បើមនុស្សនឹងខ្វះជាតិអំបិលគេមនុស្សនឹងយ៉ាងម៉េចហើមហើយបើសាច់នៅពេលដែលយើងប្រឡាក់ឧទាហរណ៍ប្រឡាក់ត្រីនៅពេលដែលខ្វះជាតិអំបិលយ៉ាងម៉េចត្រីនឹងយ៉ាងម៉េចវាស្អុយវាឆ្ងាញ់អត់ប្រហែលឆ្ងាញ់សម្រាប់អ្នកដែលចូលចិត្តស្អុយមែនអត់មែនចឹងយើងឃើញថាព្រះយេស៊ូវគ្រីស្ទបានមានបន្ទូលទៅកាន់ពួកសិស្សថាអ្នកឯងរាល់គ្នាជាអំជាអំបិលព្រះអង្គចង់មានន័យថាម៉េចនៅកន្លែងហ្នឹងនៅពេលដែលព្រះអង្គមានបន្ទូលទៅកាន់ពួកសិស្សថាពួកគេជាអំបិលព្រះអង្គចង់ឲ្យគេคลายទៅជាអំបិលឬព្រះអង្គចង់ធ្វើការអស្ចារ្យឲ្យពួកសិស្សហ្នឹងជប់ពួកសិស្សហ្នឹងទៅជាអំបិលឬក៏យ៉ាងម៉េចនៅក្នុងខទី13ថាអ្នករាល់គ្នាជាអំបិលនៃផែនដីបើជប់អំបិលនៃផែនដីផែនដីគឺសំដៅទៅលើពិភពលោកទាំងមូលព្រះជាម្ចាស់បានមានបន្ទូលថាអ្នករាល់គ្នាពួកសិស្សឯងរាល់គ្នាគឺជាមនុស្សដែលសំខាន់ក្នុងការចេញទៅនាំព្រះបន្ទូលព្រះទៅកាន់អ្នកដទៃថែមទៀតនាំព្រះបន្ទូលព្រះទៅកាន់មនុស្សផ្សេងទៀតនៅលើផែនដីនាំដំណឹងល្អទៅកាន់មនុស្សផ្សេងទៀតនៅលើផែនដីព្រះអង្គមិនបានចង់មានបន្ទូលថាឲ្យយើងទៅជាអំបិលទេប៉ុន្តែព្រះអង្គចង់ឲ្យយើងคลายទៅជាបុគ្គលម្នាក់ដែលសំខាន់ដូចជាអំបិលដែលមនុស្សគ្រប់គ្នាមិនអាចអត់បាននោះសោះឡើយព្រះអង្គមិនមែនគ្រាន់តែមានបន្ទូលទៅកាន់ពួកសាវកនៅសម័យ2000ជាងឆ្នាំមុននោះទេប៉ុន្តែព្រះអង្គក៏ចង់មានបន្ទូលមកកាន់យើងសពថ្ងៃនេះដែរថាយុវជនយុវនារីចាស់ទុំកមុំកលាស់ដែលជាអ្នកជឿព្រះយេស៊ូវគឺជាអ្នកដែលមានតួនាទីសំខាន់បំផុតក្នុងការនាំព្រះបន្ទូលព្រះជាម្ចាស់ទៅកាន់មនុស្សដែលអត់ទាន់ស្គាល់ព្រះបន្ទូលព្រះអង្គទៅកាន់មនុស្សដែលអត់ទាន់ស្គាល់អត់ទាន់ជឿទុកចិត្តដល់ព្រះយេស៊ូវជាងបានព្រះអង្គថាបើអ្នករាល់គ្នាជាមនុស្សដែលសំខាន់ជាអំបិលជាមនុស្សដែលសំខាន់ជាមនុស្សដែលគេអត់មិនបានអញ្ចឹងកុំធ្វើអីដែលអត់ប្រយោជន៍ព្រះអង្គអត់មានហៅយើងថាជាអាចគោទេពីព្រោះអាចគោបើអត់មានអាចគោដាក់សេមានជីអុយរ៉េមែនអត់មានអាចធ្វើជីកំប៉ុសធ្វើអីបានប៉ុន្តែព្រះអង្គបានមានបន្ទូលថាអ្នកឯងជាអំបិលវាអត់មានអីផ្សេងទៀតដែលធ្វើឲ្យប្រៃក្រៅពីតអំបិលនឹងទេមែនអត់ដូចគ្នាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដំណឹងល្អហើយអ្នកដែលអាចផ្សាយដំណឹងល្អបានគឺអត់មានអ្នកណាក្រៅតែពីសាវកហើយនឹងគ្រីស្ទបរិស័ទដែលជាអ្នកជឿព្រះយេស៊ូវទេដូច្នេះអ្នកទាំងអស់គ្នាជាមនុស្សដែលសំខាន់ណាស់ជាមនុស្សដែលពិភពលោកអត់អ្នកទាំងអស់គ្នាមិនបានសោះឡើយបើសិនជាអ្នកទាំងអស់គ្នាជាមនុស្សដែលព្រះជាម្ចាស់ហៅថាសំខាន់យ៉ាងដូច្នោះព្រះអង្គបានប្រាប់ថាកុំឲ្យអំបិលអ្នករាល់គ្នាបាត់ជាតិប្រៃឡើយកុំឲ្យភាពសំខាន់របស់អ្នករាល់គ្នាទៅជាអត់ប្រយោជន៍នោះឡើយកុំឲ្យភាពសំខាន់របស់អ្នករាល់គ្នាទៅជាប៉ោឡែអាវ៉ាសែថោកធៀបនោះឡើយព្រះអង្គបានមានបន្ទូលទៀតថាបើសិនជាអំបិលបាត់ជាតិប្រៃយើងគិតមើលគេហៅថាអីវាដែរមានអំបិលបាត់ជាតិប្រៃអត់អត់មានទេបើយើងឈ្មោះថាអំបិលហើយបើយើងឈ្មោះថាជាគ្រីស្ទបរិស័ទហើយបើយើងឈ្មោះថាយើងជាអ្នកជឿព្រះយេស៊ូវហើយយើងអាចបាត់អត្តសញ្ញាណរបស់ខ្លួនឯងបានអត់លុះត្រាតែអ្នកនោះជាអ្នកដែលអត់មិនមែនជាគ្រីស្ទបរិស័ទអានឹងគ្រាន់តែម៉ាយកទៅសង
อดดังบ่อนั้นคือหาท้าอาจบัดอัตสัญญาณบานปนใต้ประเชียมิจฉามาประทานเนี่ยต่างออกเนี้ยนะในเปรตเนี่ยต่างออกเนี้ยชื่อดาวประยิสูอติธานเยี่ยงพระองค์กงในขนมเช็ดเนี่ยต่างออกเนี้ยนั่งเหมือนบัดเพียบสำคัญนู่นตีเนี่ยต่างออกเนี้ยนั่งคลายเตี้ยเชี่ยเหมือนนุ่งสำคัญเฮยเนี่ยต่างออกเนี้ยเหมือนอาจบัดบานเตปิปลุกอัดเมียนำบอลมาได้อาจยิ่งท้าบอลนี่สตูพี่ไอ้ได้ลือจังอ่ะได้ล่ะมีแนวคิดได้พลุ่มบอลไอ้ถ้าอิ่มบอลนี่ดูสตูพี่ไอ้ได้ล่ะอ๋อเต้จังยังยืงก่อนจังได้ยืงจิกรีบอสัตว์ให้อัดก้มเอาไอ้เก็บพลุ่มไอ้แต่เก็บพลุ่มยืงยังไม่แต่เลิศยืงยังไม่ทำไมดำไปเอาเก็บดังไทยยืงจิกรีบอสัตว์ได้เมียนรู้จิตไพร่ได้เพื่อเอาเก็บดังทายยืงจิกรีบอสัตว์เธอไม่ดำไปเอายืงถึงออกเนื้อคลายติจิมบอลได้เกะดังทาปลายเอาเกะเล็ดเหม็นเธอไม่ดำไปเอาเนี่ยถึงเอาเกะดังทาเนี่ยถึงออกเนื้อเนี่ยประมาณเนี่ยถึงออกเนื้อถึงขมิ้นถึงจ้าเนี่ยถึงชมได้เนี่ยเธอไม่ดำไปเอาเกะดังทาเนี่ยถึงออกเนื้อจิกรีบอริสัตว์จีเนี่ยเชื่อพระเยซูจีเนี่ยได้สลันพระองค์ทำไมบ่มบอลยังจะเอาเกะเล็ดแม่นั้นบ่มหอบยังจะเอาเกะพลุ่ยจะยืงยังทำไมสับทำไมดำไปโอเคไอ้ดังทายยืงจิกริบอสัตชีเนี่ยได้สลันปล้องชีเนี่ยได้ชื่อยืงอันไอ้ควรจะเอากินเล็ดบานดีปนท้ายตรูรู้นู้หายประพฤติการประพฤติการรู้นู้เชี่ยประจำทั้งไงบอยยืงนู้ไอ้ได้เชี่ยการโซ่บันเจาะเอาเนี่ยเซิงเตี้ยกินมือเคยท้าเนี่ยนี่ชีเนี่ยเนี่ยนาแม่นัดไปคลาอะไรกินมีนปีดามกินมีนบัลขัวนั่งบัลกิมิญบัลครัวได้มือตัวอัดจะล้อมจมูกสกอสอร์เลยแล้วมิญบัลได้จะล้อมจมูกนั่งสกอสอร์มิญเปย์มวยยำทรวงเฟื่องมาฮบยำดักบัลสมานตะสกอแล้วมิญบัลสกอสอร์นั่งบีเจนเดียดจะล้อมขณีบีเจนบีมุนจังปันโกนได้เหรอจังปันจึงทูก็แต่บีเจนอย่างแล้วมัดสกอสอร์บัลบีเจนคือเสดียงขณีเหมือนเดิมสอบไงนี่เนี่ยคลาพเนย์อ่างเงินติ่งติ๊กอัดดังทำมวยนะตีนกะโลสกอร์เมาส์มันตำบอลตีนกะโลบีเจนเมาส์มันแต่สกอร์กรีบอสอบสอบไงโกงเวงบอลได้กรีบอสอบสอบไงนั่งโกงเวงบอลได้การประพฤติบอกกรีบอสัตว์ระเบียบในการร่วมเนื้อบอกกรีบอสัตว์โกงเวงจะมวยนั่งบีเจนไงเพื่อเอาไปคลาเกตตีนแก้วสกอร์ซอสมันแต่อมบอลยื่นไปคลายังพลิกลุ่นยังรู้นู้ใบได้อดมีนเปรียกคงนู้ชมวยหนึ่งยังยังพลิกท่าวิกาอากาศเกดียาการในใจใดการรู้มาพูนเมาเลยมาไปพูนเมาคือเมียนมันดูจำมือเฉยเฉยไปเสียอยู่ไปจนอยู่แว่นอะไรได้เมาแปลไปเฮียนี่คืออดเมียนดังท่านเนี่ยนะอดชื่อดิแม่นะเอาแต่เมาเนี่ยได้คืออดดังอ่ะเนี่ยได้คืออดดังคือท่าเอาแต่เมาไปเฮียคือสัตว์ตะพูดเยซูไอ้แม่นะมันได้เหม็นดิมีเนี่ยคลาก็อดชื่อได้มันได้กอดคอนตะเมาจังกายวิกาการประพฤติบ่อนเนี่ยดอกนี้คือสำคัญนะในเป๊ะได้เนี่ยรอคณีประพฤติใบมันกู้สอมอัมเบลเนี่ยรอคณีคลายจิตอัดประโยชน์เกชมู่เพียบจิกรีบอสัตหนึ่งเตจีอาสาอัดการเลนมีนกาลอในขนมชีวิตเพื่อเอามนุษย์เลนจังบานมนุษย์เซนติดเกเลนจังบานชีวิตใบหนึ่งพี่ผู้การรู้นึกว่ามีข้อคณีพ้นหรอจังไม่กี่จังบานพระองค์มาเมมตูท่าบาสันจีอัมเบลเนี่ยรอคณีบัดจิตไตรบาสันจีเพียบสำคัญแต่นึกน้องเนี่ยรอคณีวิอัตมีนประโยชน์จังเกี่ยอัตตกตีมีนาเกสลังระบอกมีนประโยชน์ให้ตกได้เอาพรองไงอัตมีนนี่จังนึกไปได้เนี่ยรอคณีประพฤติคลายที่เชื่อมนุษย์ได้สำคัญหายประพฤติรู้นึกเลงជាគំរូในกรีบอสัตไทยព្រះអង្គបានមានបន្ទូលនៅក្នុងព្រះគម្ពីរម៉ាថាយចំពុក5ខ13ថានៅចុងខមានតែបោះចោលទៅក្រៅអត់ប្រយោជន៍មែនទែនអត់ប្រយោជន៍មែនទែនមានតែបោះចោលទៅក្រៅហើយឲ្យមនុស្សដើរជន់ទៅអញ្ចឹងនៅទីនេះអ្នកចង់ស្ដាប់ឮព្រះបន្ទូលរបស់ព្រះបានហៅយើងថាអ្នកនេះក៏ជាกรีบอสัตដែលអត់ប្រយោជន៍គ្មានគេឈ្មោះគ្មានគុណតម្លៃគ្មានគុណសម្បត្តិនៃការរស់នៅភាពជាគ្រីស្ទបរិស័ទសោះអ្នកនោះមិនមែនជាគ្រីស្ទបរិស័ទទៀតទេអ្នកនោះមិនត្រូវគេបានរាប់ថាជាគ្រីស្ទបរិស័ទទៀតទេព្រោះយើងបានបំផ្លាញអីដែលនៅក្នុងយើងបាត់ទៅហើយតើការដែលសំខាន់តើការដែលយើងទៅបំប្រៃគេនោះយើងបំប្រៃយ៉ាងម៉េចទៀតមិនមែនបំប្រៃថាបំប្រៃឲ្យគេស្គាល់យើងទេតែការបំប្រៃគឺជាការធ្វើយ៉ាងណារស់នៅយ៉ាងណានិយាយយ៉ាងណាគិតយ៉ាងណាដើម្បីឲ្យគេបានស្គាល់ថាព្រះគ្រីស្ទទ្រង់ជាព្រះអង្គសង្គ្រោះសម្រាប់ពិភពលោកទាំងមូលសម្រាប់មនុស្សទាំងអស់ព្រះអង្គមិនបានមានបន្ទូថានៅកន្លែងនេះអត់ចង់មានបន្ទូថា
អ្នករាល់គ្នារស់នៅឲ្យល្អប្រសើរដើម្បីឲ្យអ្នករាល់គ្នាបានប្រសើរនោះទេហើយព្រះអង្គនៅក្នុងខទី14ក៏ព្រះអង្គមានបន្ទូលទៀតដែរថាអ្នករាល់គ្នាជាពន្លឺសត្វតែរបស់សំខាន់ប្រមាណអ្នកដែលរស់នៅអត់ត្រូវការពន្លឺប្រមាណអ្នកដែលរស់នៅអត់ត្រូវការពន្លឺអ្នករាល់គ្នាជាពន្លឺមានតួនាទីធ្វើអីបំភ្លឺមានអីទៀតអត់ចុះបើព្រះជាម្ចាស់បានមានបន្ទូលថាយើងជាពន្លឺអញ្ចឹងព្រះអង្គចង់ឲ្យយើងធ្វើអីគេបំភ្លឺអីព្រះជាម្ចាស់បានមានបន្ទូលថាអ្នកជាពន្លឺបើពន្លឺគឺត្រូវតែភ្លឺអញ្ចឹងហ៎ចុះបើពន្លឺអត់ភ្លឺវិញអានឹងគេហៅថាអីអានឹងគេហៅថាងងឹតហើយហើយគ្មានអ្នកណាប្រមាណអ្នកដែលឧទាហរណ៍ថាយើងបើកអំពូលហើយយើងយកស្បោងខ្មៅមួយរុំមួយចិតកុំឲ្យពន្លឺនឹងចេញមកក្រៅដែរឡើយអត់ទេនៅក្នុងព្រះបន្ទូលព្រះអង្គបានប្រាប់ថាគ្មានអ្នកណាអុចចង្គៀងស្គាល់ចង្គៀងអត់ខ្ញុំស្មានតែភ្លេចចង្គៀងបាត់ហើយគ្មានអ្នកណាអុចចង្គៀងហើយយកថាំងទៅក្រោបទេមែនអត់ហេតុអីបានគេអត់យកថាំងក្រោបពូក្រោបទៅវាល្ងឹតតដែរអញ្ចឹងគេអុចធ្វើអីមែនអត់អញ្ចឹងគ្មានគ្រីបរិស័ទណាដែលព្យាយាមរស់នៅដើម្បីនឹងលាក់អត្តសញ្ញាណរបស់ខ្លួនឯងទេវាអត់មានគ្រីបរិស័ទមួយណាដែលថាខ្ញុំជាអ្នកជឿព្រះយេស៊ូវប៉ុន្តែប្រាប់តែខ្លួនឯងទេតែការរស់នៅវិញអត់មានការបង្ហាញដល់អ្នកដទៃឲ្យឃើញអំពីរបៀបដែលគ្រីស្ទបរិស័ទរស់នៅនោះទេអញ្ចឹងធ្វើម៉េចគេដឹងមែនទេបើសិនជាខ្ញុំជាអ្នកជឿព្រះយេស៊ូវខ្ញុំជាគ្រីស្ទបរិស័ទតែខ្ញុំអត់ដែលរស់នៅឲ្យមានការខុសប្លែកពីអ្នកដទៃតើគេមើលឃើញអីដែលប្លែកអត់ឃើញអត់ខ្ញុំជាគ្រីស្ទបរិស័ទខ្ញុំរស់នៅភូមិហ្នឹងខ្ញុំមានតែម្នាក់ឯងទេជាគ្រីស្ទបរិស័ទតែខ្ញុំអត់ដែលរស់នៅដើម្បីបង្ហាញអ្នកដទៃទៀតថាខ្ញុំនឹងប្លែកពីគេយ៉ាងម៉េចទេអញ្ចឹងគេដឹងអត់គេដឹងថាគ្រីស្ទបរិស័ទនឹងយ៉ាងម៉េចអត់អត់ទេពន្លឺអញ្ចឹងដែរបើសិនជានៅពេលដែលយើងងឹតនៅពេលយើងអត់អត់ចង្គៀងទេយើងអត់ដឹងថាពន្លឺនឹងវាភ្លឺយ៉ាងម៉េចហើយកន្លែងដែលរស់នៅនឹងវាយ៉ាងម៉េចទេបើសិនជាទាំងអស់គ្នាជាគ្រីស្ទបរិស័ទអត់រស់នៅដើម្បីបង្ហាញពីភាពល្អប្រសើរដល់អ្នកដទៃទេគ្មានអ្នកណាផ្សេងមួយទៀតដែលអាចមកខ្លាយទៅជាគ្រីស្ទបរិស័ទមួយទៀតបានទេពីព្រោះគេអត់ដឹងគេមើលអត់ឃើញលោកកៃកំពុងតែងងឹតហើយក្របបាំងទៅដោយអំពើបាបវងវែងវងវាន់គេអត់ដឹងទេដូច្នេះបើយើងជាគ្រីស្ទបរិស័ទហើយកុំឲ្យព្យាយាមលាក់អត្តសញ្ញាណរបស់ខ្លួនឯងកុំឲ្យរស់នៅដោយព្រោះភាពខ្មាស់អៀនហើយលាក់អត្តសញ្ញាណរបស់ខ្លួនឯងគេទេថាជាគ្រីស្ទបរិស័ទពីព្រោះខ្លាចអកឡកលើយឲ្យអត់ហ៊ានប្រាប់មិត្តភ័ក្តិយើងថាខ្ញុំទៅវិហារទេពីព្រោះខ្លាចគេថាអីខ្លាចគេថាអីបើចាស់ខ្លាចគេថាក្បត់សាសនាតែក្មេងៗខ្លាចណាស់គេហៅថាមីយេស៊ូអាយេស៊ូខ្លាចមែនទែនអត់ដឹងមិនទេប៉ុន្តែនៅពេលឮពាក្យហ្នឹងខ្មាស់តែម្ដងមែនទេនៅពេលដែលឮពាក្យថាគេហៅថាអាយេស៊ូមីយេស៊ូហ្នឹងគឺខ្មាស់មែនទែនប៉ុន្តែព្រះបន្ទូលព្រះអង្គបែរជាមានបន្ទូលថាកុំអាយយើងលាក់អត្តសញ្ញាណរបស់ខ្លួនឯងតែត្រូវបង្ហាញគេប៉ុន្តែនៅពេលដែលយើងបង្ហាញគេវាមានបញ្ហាយើងខ្មាស់យើងទទួលបានភាពអាម៉ាស់មែនអត់អញ្ចឹងយើងត្រូវធ្វើម៉េចអត់មកហើយថ្វាយគុំនៅផ្ទះម្នាក់ឯងដល់ពេលខ្ញុំនិយាយដល់ពេលនៅផ្ទះថ្វាយគុំម្នាក់ឯងភ្ញាក់អញធ្លាប់ថ្វាយគុំនៅផ្ទះអញដែរម៉េចខុសមែនប៉ុន្តែអរគុណព្រះអង្គឥឡូវមកវិញហើយអាមែនអរគុណព្រះអង្គដែលគាត់អាចមកវិញបានតែក្មេងៗអត់ដឹងថាខ្ញុំនិយាយអីទេត្រឡប់មកវិញយុវជនយុវនារីទាំងអស់គ្នានៅទីនេះសិតតែមានចំណេះដឹងនៃភាពជាអ្នកដឹកនាំហើយអត់ដឹងថាបងប្អូនទាំងអស់គ្នាប្រមាណអ្នក2ថ្ងៃពេញនេះទទួលបានអីខ្លះអំពីភាពជាអ្នកដឹកនាំដែលយើងបានរៀនជាមួយគ្នាជាមួយលោកគ្រូជាមួយអ្នកគ្រូមកកណោនឹងទេដូច្នេះអ្នកទាំងអស់គ្នាគឺជាអំបិលហើយអ្នកទាំងអស់គ្នាគឺជាពន្លឺហើយមានដែលមានអ្នកដឹកនាំណាដែលគ្មានប្រយោជន៍អត់ដែលចង់ដើរតាមអ្នកដឹកនាំដែលគ្មានប្រយោជន៍អត់ចង់អត់យើងចង់ដើរតាមដឹកនាំរបស់យើងដែលអត់មានប្រយោជន៍អត់អញ្ចឹងតើយើងនេះមានប្រយោជន៍អត់បើយើងអត់ចង់ដើរតាមអ្នកដឹកនាំដែលអត់មានប្រយោជន៍ចុះយើងខ្លួនឯងគួរតែធ្វើខ្លួនឯងឲ្យមានប្រយោជន៍អត់ពេលយើងពីការបោះជំរំនេះទៅយើងនឹងទៅជាម្នាក់ដែលមានចំណេះដឹងខ្ញុំជឿជាក់ថានៅក្នុងភូមិនេះអត់មានអ្នកណាដែលបានទទួលការហ្វឹកហ្វឺនក្នុងភាពជាអ្នកដឹកនាំទេខ្ញុំជឿជាក់ 100% តែមានតែយុវជនប្រមាណជា 30-40 នាក់នេះឯងដែលទទួលបានចំណេះដឹងហ្វឹកហ្វឺន2ថ្ងៃពេញអំពីភាពជាអ្នកដឹកនាំចេះយីគ្រូថាម៉េចតោះយើងលោតទៅមុខលោតឯងលោតទៅស្ដាំ
លោតយើងលោតដោយភាពជាអ្នកដឹកនាំអាលោតទៅមុខលោតទៅឆ្វេងវាមិនសំខាន់ទេភាពជាអ្នកដឹកនាំមិនសំខាន់ទេតែខ្ញុំចង់ផ្ដោតទៅលើសំខាន់នៅយើងដឹកនាំដោយនៅព្រះនាមព្រះយេអញ្ចឹងអត្តសញ្ញាណរបស់លោកអ្នកបងប្អូនទាំងអស់គ្នាគឺមានព្រះយេស៊ូវនៅជាមួយមិនមែនតែមានតែខ្លួនឯងនោះទេគឺមានព្រះនៅជាមួយពេលចេញទៅវិញអ្នកទាំងអស់គ្នាមានចំណេះដឹងដែលលើសអំពីគេហើយនៅវ័យប៉ុណ្ណេះនៅក្នុងភូមិយើងអត់មានអ្នកណាដែលមានចំណេះដឹងសិក្សាអំពីភាពជាអ្នកដឹកនាំទេអញ្ចឹងអ្នកទាំងអស់គ្នាអស្ចារ្យមែនទែនអ្នកទាំងអស់គ្នាមានចំណេះដឹងខ្ពស់ជាងគេមួយកម្រិតសួរថាតើអ្នកទាំងអស់គ្នាគួររស់នៅបែបណាដើម្បីបង្ហាញថាអ្នកទាំងអស់គ្នាមានចំណេះដឹងក្នុងភាពជាអ្នកដឹកនាំឬក៏ត្រឡប់ទៅផ្ទះវិញរស់នៅក្នុងភាពដដែលបែបដែលមនុស្សអត់មានចំណេះដឹងក្នុងភាពជាអ្នកដឹកនាំដដែលឆ្លើយខ្លួនឯងហើយធ្វើខ្លួនឯងព្រះជាម្ចាស់មកកាន់យើងទាំងអស់គ្នាមិនមែនគ្រាន់តែខ្ញុំហើយក៏មិនមែនគ្រាន់តែពួកសាវកនៅសម័យជាង2000ឆ្នាំមុនមកដែរប៉ុន្តែក៏ផ្ដាំផ្ញើទាំងអស់គ្នាថាសូមធ្វើឲ្យคลายទៅជាមនុស្សដែលអាចនឹងនាំដំណឹងល្អទៅកាន់មនុស្សដទៃផ្សេងទៀតសូមរស់នៅដើម្បីធ្វើជាគំរូនាំសេចក្តីស្រឡាញ់ទៅកាន់មនុស្សដើម្បីឲ្យគេមើលឃើញអ្នករាល់គ្នាដើម្បីឲ្យការរស់នៅរបស់អ្នករាល់គ្នាដើម្បីឲ្យការប្រព្រឹត្តរបស់អ្នករាល់គ្នាការនិយាយរបស់អ្នករាល់គ្នានោះឲ្យគេឃើញហើយគេបានស្គាល់ដល់ព្រះនៅក្នុងខទី16ខ្ញុំអានជូនម្ដងទៀតដូច្នេះចូលឲ្យពន្លឺរបស់អ្នករាល់គ្នាបានភ្លឺនៅមុខមនុស្សលោកយ៉ាងនោះដែរយើងមិនមែនជាពន្លឺទេប៉ុន្តែព្រះអង្គបានប្រៀបយើងថាជាពន្លឺទៅបំភ្លឺគេលោកីគេកំពុងតែងងឹតហើយបើតាក់ទងនឹងពីអំចាស់ទុំលោកីគេកំពុងតែងងឹតគេអត់ដឹងថាផ្លូវណាដើម្បីអាចទៅកាន់ឯព្រះជាម្ចាស់បានទេអញ្ចឹងគេចេះតែនាំគ្នាមកមុលធ្វើនេះធ្វើនោះខុសប្រភងប្រៀតក៏គួរក្តីដើម្បីតែមួយទេគឺដើម្បីទៅកន្លែងឋានសួគ៌ដើម្បីទៅឲ្យបានកន្លែងដែលមានសេចក្តីសុខគេអត់ដឹងទេគេចេះតែរាវដូចមនុស្សដើរបិទភ្នែករាវអញ្ចឹងតែមិនដឹងទៅកន្លែងណាឯកន្លែងណាគឺទៅអត់ដល់មែនទេប៉ុន្តែយើងនៅទីនេះយើងដឹងយើងភ្លឺយើងមើលឃើញយើងអត់ខ្វាក់អញ្ចឹងយើងត្រូវតែនាំគេឲ្យស្គាល់ផ្លូវទៅកាន់ឯព្រះជាម្ចាស់យ៉ាងដូច្នោះដែរព្រះអង្គអត់បានឲ្យយើងទៅហើយទៅធ្វើឲ្យខ្លួនយើងខ្លាយទៀមចាប់ទៅដល់ផ្ទះចាប់អំពូម៉ែបិទពេញខ្លួនទេព្រះអង្គអត់បានធ្វើអញ្ចឹងទេឬក៏ព្រះអង្គអត់បានឲ្យយើងទៅផ្ទះវិញហើយដើរស្ពាយជាង24ម៉ោងអត់ជាង24ម៉ោងហើយដើរស្ពាយដែរប៉ុន្តែព្រះជាម្ចាស់ចង់ឲ្យយើងថាអ្នកទាំងអស់គ្នាដឹងផ្លូវដែលត្រូវទៅតាមសួរហើយអញ្ចឹងចេញទៅវិញហើយប្រាប់គេផងថាបងប្អូនណានេះផ្លូវដែលត្រូវទៅតាមគេជឿមិនជឿអ្វីដែលជាកាតព្វកិច្ចរបស់យើងគឺយើងត្រូវតែធ្វើកាតព្វកិច្ចរបស់យើងគឺយើងត្រូវតែប្រាប់គេប្រាប់គេថានេះគឺជាផ្លូវចូលទៅតាមនេះតែយើងអត់មានសិទ្ធិធាក់គេឲ្យទៅតាមផ្លូវនឹងទេពីព្រោះវាតាក់ទងទៅនឹងចិត្តតាក់ទងទៅនឹងជំនឿបើសិនគេអត់មានជំនឿទេគឺព្រះជាម្ចាស់មិនមែនសង្គ្រោះគេតាមរយៈការធ្វើតខិនការធ្វើសង្កទានការធ្វើបច្ច័យ4នោះទេប៉ុន្តែព្រះជាម្ចាស់បានសង្គ្រោះមនុស្សលោកតាមរយៈអីគេសេចក្តីជំនឿតែមួយគត់បើអត់មានសេចក្តីជំនឿជឿទេគឺអត់ទេយុវជនក៏ដូចគ្នាដែរនៅពេលដែលយើងទទួលបានចំណេះដឹងនៃភាពជាអ្នកដឹកនាំនៅពេលដែលយើងរស់នៅក្នុងភាពជាអ្នកដឹកនាំមិនគ្រាន់តែខ្លួនឯងទេដែលគេសរសើរប៉ុន្តែគេសរសើរនរណាគេម្នាក់ទៀតគេសរសើរព្រះម្នាក់ទៀតគេថាពួកយេស៊ូវអាពួកទៅវិហារក្មេងៗទៅវិហារហ្នឹងចេះដឹងខុសដឹងត្រូវមានទំនួលខុសត្រូវស្ដាប់ម៉ែឪអីគ្រប់បែបយ៉ាងសួរគេឈ្មោះយើងយ៉ាងម៉េចដែរល្អគេឈ្មោះយើងល្អនៅក្នុងព្រះគម្ពីរបានប្រាប់ថានៅពេលដែលគេសរសើរដំកើងដល់ព្រះវរបិតាយើងនឹងទទួលបានយើងទទួលបានពរតែយើងចង់បានព្រះពរមកពីព្រះអត់ហើយក៏យើងចង់រស់នៅដោយទទួលបណ្ដាសាយើងចង់មួយណាក៏បានដែរជាសិទ្ធិរបស់យើងប៉ុន្តែខ្ញុំគ្រាន់តែប្រាប់ថាការរស់នៅដែលធ្វើឲ្យអ្នកដទៃបានមើលឃើញអំពីព្រះជាម្ចាស់ព្រះអង្គទ្រង់នឹងប្រទានពរឲ្យយើងហើយពរដែលព្រះជាម្ចាស់ទ្រង់ឲ្យគឺជាអីម្យ៉ាងដែលធ្វើឲ្យយើងរស់នៅក្នុងសន្តិភាពមែនទេអញ្ចឹងសរុបមកវិញយើងជាមនុស្សយ៉ាងម៉េចយើងជាមនុស្សសំខាន់ពីព្រោះនៅក្នុងព្រះគម្ពីរថាយើងជាអំបិលហើយអំបិលវាសំខាន់ហើយយើងជាពន្លឺហើយពន្លឺនោះវាសំខាន់
អញ្ចឹងសូមរស់នៅឲ្យមានភាពសំខាន់នៅក្នុងជីវិតរស់នៅប្រចាំថ្ងៃហើយរស់នៅយ៉ាងម៉េចដើម្បីឲ្យយើងរស់នៅដោយបង្ហាញគេសំខាន់របស់យើងយុវជនទៅវិញមក2ថ្ងៃនេះទទួលបានការហ្វឹកហ្វឺនប៉ោឡែននៅប៉ោឡែនដែរអ៊ូបនួនៅតែអ៊ូបនួដដែលម៉ែនិយាយ3ម៉ាត់អញនិយាយមក50ម៉ាត់នៅតែអញ្ចឹងដដែលអញ្ចឹងទៅម៉ែរត់ទៅចង់ឲ្យមកវិហារដដែលមែនអត់អត់ទេនៅពេលដែលជីវិតរបស់យុវជននៅក្នុងផ្ទះទទួលបានការផ្លាស់ប្ដូរម្ដាយអត់ដែរហាមឃាត់ទេខ្ញុំជឿជាក់ 100% នៅពេលដែលជីវិតយើងទទួលបានការផ្លាស់ប្ដូរដោយសារព្រះគុណដែលព្រះធ្វើនៅក្នុងយើងឪពុកម្ដាយអត់ដែរបានហាមឃាត់យើងថាកុំឲ្យមកវិហារប៉ុន្តែគាត់នឹងដើរអួតប្រាប់គេទៀតថាកូនអញតាំងពីទៅវិហារប្ដូរចរិតហ្មងប៉ុន្តែមិនប្ដូរចរិតមកឡែថែមទេណាប្ដូរវាមាន2អមួយវាហត់តដាថែមអមួយវាបដោមកទៅជាល្អវិញមែនអត់កូនអញតាំងពីទៅវិហារបដោហើយពីមុនវាផឹកមកកេះពីរនាក់ឥឡូវវាខឹកផឹកមកកេះតែម្នាក់ឯងទេបដោដែរប៉ុន្តែបដោអត់ល្អអញ្ចឹងមិនដែរគេឈ្មោះរបស់ព្រះយ៉ាងមិនដែរវាខូចវាស្អុយវាលលួយលែងទៅជាអំបិលដែលមានជាតិប្រៃទៀតឯងយើងវាលែងសំខាន់ក្នុងការដឹកនាំឲ្យគេស្គាល់សេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ទៀតហើយចាស់ទុំយ៉ាងដែរថ្ងៃអាទិត្យមកវិហារដល់ពេលត្រឡប់ទៅផ្ទះវិញកូនខឹងអមមមស្មើនឹងផៅគេដុតខែចូលឆ្នាំចិនដាក់បាច់មិនដែរគេមើលឃើញថាអូអ្នកជឿព្រះយេស៊ូវអញ្ចឹងដូចតែអញដែរណាមានអីខុសគ្នាភ្លឺអត់គេភ្លឺអត់អត់ភ្លឺទេតែគេហិតតែភ្លឺគេអត់ភ្លឺទេតែមានតែនាំឲ្យគេនឹងភ្លឺថែមអញ្ចឹងការរស់នៅជាគ្រីស្ទបរិស័ទនៅក្នុងគម្ពីរម៉ាថាយដដែលនៅក្នុងចំពោះ6បានប្រាប់យើងថាគ្រីស្ទបរិស័ទការរស់នៅរបស់គ្រីស្ទបរិស័ទគឺជាការរស់នៅក្នុងផ្លូវមួយដែលតូចហើយចង្អៀតចាំតែគេមើលចាំតែគេថាទេអញ្ចឹងការរស់នៅរបស់គ្រីស្ទបរិស័ទគឺប្រឹកប្រែងធ្វើយ៉ាងណាតែងតែចង់ឲ្យគេបានស្គាល់ព្រះជាម្ចាស់តាមរយៈខ្លួនដូច្នេះយើងទាំងអស់គ្នាយើងជាគ្រីស្ទបរិស័ទហើយតែមានអ្នកខ្លះក៏មិនមែនជាគ្រីស្ទបរិស័ទដែរប៉ុន្តែខ្ញុំជឿថាយើងថ្ងៃណាមួយយើងអាចនឹងក្លាយជាគ្រីស្ទបរិស័ទទាំងអស់គ្នាហើយយើងរស់នៅហើយនាំមនុស្សផ្សេងទៀតឲ្យគេបានស្គាល់ព្រះជាម្ចាស់ដូចជាយើងនៅពេលនេះដែរអាមែនអញ្ចឹងសូមរស់នៅដោយធ្វើជាគំរូដល់អ្នកដទៃមិនមែនព្រះអង្គចង់ឲ្យយើងទៅឲ្យគេលិតដើម្បីឲ្យដឹងថាយើងប្រៃប៉ុណ្ណាទេប៉ុន្តែរស់នៅដើម្បីឲ្យគេឃើញពីផលផ្លែពីការល្អដែលយើងមាននៅដែលព្រះមាននៅក្នុងយើងហើយគេចង់បានផលផ្លែនោះដូចយើងដែរសូមសម្រួលចិត្តអធិដ្ឋានមួយខ្ញុំព្រះបិតាដែលគង់នៅឋានសួគ៌អរព្រគុណព្រះអង្គសម្រាប់ព្រះបន្ទូលនៅថ្ងៃនេះអរគុណទ្រង់ដែលព្រះអង្គបានហៅកូនបានដាក់នាមកូនជាមនុស្សដែលសំខាន់ដែលពិភពលោកមិនអាចខ្វះបានប៉ុន្តែអ្វីដែលពិបាកគឺការរស់នៅរបស់កូនសូមឲ្យកូនអាចនឹងរស់នៅឲ្យធ្វើជាមនុស្សម្នាក់ដែលសង្គមបានត្រូវការហើយជាម្នាក់ដែលឲ្យគេស្គាល់អំពីសេចក្តីស្រឡាញ់ដែលនៅក្នុងកូននោះផងដែរជាសេចក្តីស្រឡាញ់ដែលមកពីព្រះអង្គជាសេចក្តីស្រឡាញ់ដែលនាំឲ្យគេបានរួចពីអំពើបាបនោះផងដែរយើងខ្ញុំនៅទីនេះយើងខ្សោយប៉ុន្តែព្រះអង្គឲ្យដោយព្រះគុណរបស់ផងព្រះអង្គសូមព្រះអង្គបានជួយយើងឲ្យរស់នៅជាគំរូល្អដល់អ្នកដទៃដើម្បីឲ្យគំរូល្អនោះជាស្នោបន្ទាល់បង្ហាញផ្លូវឲ្យគេឃើញអំពីសេចក្តីស្រឡាញ់របស់ផងព្រះអង្គនោះផងដែរហើយយើងខ្ញុំសូមអរគុណព្រះអង្គហើយយើងខ្ញុំសូមអធិដ្ឋាននៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ